អ្នកសិល្បៈជាច្រើននាំគ្នាបញ្ចេញមតិទាំងក្តុកក្តួលចំពោះការចាកចេញរបស់លោកទ្រីស៊ីថេងខណៈលោកលែងបាននៅមើលថែដំរីលាក់គីបន្តចាថ្មីថ្មីនេះលើបណ្ដាញសង្គមមហាជនអ្នកលេង Facebook បានផ្ទុះការចាប់អារម្មណ៍ចែករំលែកនិងបង្ហាញអារម្មណ៍រំជួលចិត្តចាក្រោយពីទទួលដំណឹងថាលោកទ្រីស៊ីថេងចាម្ចាស់ដំរីលាក់គីដែលបានចិញ្ចឹមមើលថែលាក់គីអស់ជាច្រើនឆ្នាំនិងតែងបង្ហាញសកម្មភាពផ្សេងៗជាមួយដំរីជាច្រើនកន្លងមកចាប់ពេលនេះលោកបានសម្រេចចិត្តលាឈប់ពីកន្លែងដែលលោកស្រឡាញ់និងធ្វើដោយបេះដូងរយៈពេលជាង30ឆ្នាំមកនេះហើយចាអ្វីដែលរឹតតែធ្វើឲ្យមហាជនជាច្រើនរំជួលចិត្តកាន់តែខ្លាំងរហូតទប់ទឹកភ្នែកមិនជាប់នោះចាគឺនៅថ្ងៃដែលលោកទ្រីស៊ីថេងចាក់ចេញគឺឃើញដំរីលាក់គីបានរត់ផងស្រែកយំផងតាមម៉ូតូរបស់លោកខាំងនៅពីមុខហាក់បង្ហាញពីអារម្មណ៍មិនចង់ឲ្យម្ចាស់របស់ខ្លួនចាក់ចេញទៅឡើយចាចំពោះវីដេអូដែលលោកទ្រីស៊ីថេងបានបង្ហោះលើ Facebook ពីការចាក់ចេញរបស់លោកនោះកំពុងត្រូវបានមហាជនអ្នកគាំទ្រលើ Facebook ចែករំលែកបង្ហាញក្តីអាណិតចំពោះលាក់គីហើយក៏បង្ហាញក្តីស្រឡាញ់ចំពោះលោកទ្រីស៊ីថេងចាដោយសំណូមពរលោកកំលាឈប់និងចាក់ចោលពីលាក់គីទៀតផងចាក្នុងនោះដែរក៏បានឃើញអ្នកសិល្បៈជាច្រើនរូបបានបង្ហោះចែករំលែកនៅរូបភាពអនុស្សាវរីយ៍ចារវាងលោកទ្រីស៊ីថេងនិងដំរីលាក់គីភ្ជាប់ជាមួយអារម្មណ៍រំជួលចិត្តជាច្រើននិងស្នើសុំឲ្យលោកត្រឡប់មកមើលថែលាក់គីដូចពីមុនវិញ។